ព្រឹសិមុលអូនផ្កាយថតរូបនៅក្នុងឈុតបុរាណសកសងស្រាប់តែជួបរឿងមួយនេះបងប្អូនជាទីគ្រប់របអានយើងងាកមើលការថតរូបនៅក្នុងឈុតបុរាណនៅមួយរយៈចុងក្រោយនេះក៏ពងតើคล้ายទៅជារឿងមួយដែលមានការចាប់អារម្មណ៍អំពីសំណាក់ប្រជាពលរដ្ឋតែងតែចង់ថតនិងហាក់បីដូចជាចង់ដឹងអំពីឈុតបុរាណនឹងចង់ស្វែងយល់ថាបុរាណកាលទៅ ព្រោះជាស្រស់ស្អាតប៉ុណ្ណានៅពេលដែលតបតែងហើយប៉ុន្តែជាលយអស់ចាណាយ៉ាងណាក៏ដោយទោះបីជាសម័យនេះជាសម័យដែលមានការរីចម្រើនផ្នែកប្រព័ន្ធបច្ចេកវិទ្យាផ្សេងផ្សេងក៏ដោយប៉ុន្តែរឿងរ៉ាវបុរាណគេមិនដែលចោលនោះទេទាំងសំលៀកបំពាក់ទាំងឈុតទាំងមកតនិងរបបរបបផ្សេងផ្សេងទៀតដែលបង្ហាញសមបញ្ជាក់ឲ្យឃើញថាឈុតបុរាណនៅតែជារឿងដ៏សំខាន់បំផុត ដែលដើរតួនាទីនៅក្នុងការគ្រប់នៅក្នុងសង្គមបច្ចុប្បន្នដោយដែលប្រិយមិត្តបានជ្រាបនិងដឹងស្រាប់ហើយថាអូន Sky ជាតារាស្រីមានប្រជាប្រិយភាពនិងមានសមត្ថភាពពូមិនត្រឹមតែមានការគ្រប់ត្រួតចរនោះទេអំពីទស្សនវិនិច្ឆ័យជនតែបើយើងក្រឡេកទៅមើលរូបសម្រស់របស់នាងក៏ស្អាតស្អាតថែមទៀតផងមិនធម្មតាយ៉ាងណាមិញនាងក៏តែងតែបង្ហាញពីសកម្មភាពរបស់នាង នឹងឲ្យអ្នកគាំទ្រនិងបានឃើញជានិច្ចជាពិសេសគឺសកម្មភាពការងាររបស់នាងដល់កាលពីពេលថ្មីៗនេះនាងក៏បានថតរូបឈុតទេពធីតាមហាសង្គ្រាមនិងទ្រង់សម្ពោធបំពាក់បែបសម័យអង្គរចំណែកនៅរូបសម្ផស្សរបស់នាងវិញនៅពេលដែលក្រុងឈុតបុរាណនេះហើយការតែស្រស់ស្អាតការតែលេចធ្លោជាងមុនទៅទៀតចាស់ដိုင်းថាមួយម៉ោងមុននេះ នាងនឹងក៏បានទម្លាយវីដេអូមួយឃើញហើយគឺចង់ព្រឹកសម្បល់តែម្ដងដោយសារតែវីដេអូនោះនាងបានស្លៀកសម្លៀកបំពាក់បែបបុរាណដែលតែងតែមានខមែងច្រើនថតអមជាមួយនឹងនាងរហូតដល់3នាទីតែអ្វីដែលយើងចាប់អារម្មណ៍ជាងគេទៅទៀតនោះគឺសកម្មភាពនឹងទឹកមុខនាងហាក់ដូចជាប្រែប្រួលមួយរំពេចនឹងខុសផ្លាច់គ្នាតែម្ដងដែលប្រៀបបានដូចជាមានអ្វីចូលសន្ធិន នឹងមិនមានជារបស់ខ្លួនឯងផ្ទាល់យ៉ាងដូចនេះអញ្ចឹងដែរក្រោយពីបានឃើញវីដេអូនេះរួចហ្វេនៗជាច្រើនពិតជាព្រឺសំបុលតែម្ដងព្រោះហេតុការណ៍នេះមានបារមីមកចូលសន្ធិទ្ធិបែបនេះគឺឃើញមានច្រើនមកហើយតែនេះគឺជាលើកទី1ដែលជួយជាមួយនឹងតារានឹងជួបផ្ទាល់តែម្ដងដែលនាងនឹង បានបញ្ចេញសកម្មភាពគឺយំចង់ពេបមាត់បន្តិចចង់រំមន្តិចនិងចង់ធ្វើអអ្វីដែលផ្ល្លាយផ្ល្លាយបន្តិចដែលពိုးពេកដល់ការរណីគឺផ្ល្លាយតែម្ដងដូច្នោះព័រមីនីមានប៉ុណ្ណឹងដើម្បីទៅទួបាននៅព័រមីនថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe និង like ខ្ញុំបាទសូមអរគុណនិងសូមគ្របលា